មឲ្យសពគ្រប់មកតើពាក្យបុណ្យនិងកុសលពិតជាខុសគ្នាខុសដោយពាក្យតែន័យដូចគ្នាទេសំដៅសភាវៈតែមួយទេករណីហៅពាក្យគ្នាខុសពាក្យគ្នានឹងដោយការបញ្យល់ផ្សេងគ្នាប៉ុន្តែរបស់តែមួយដូចមួយយើងហៅថាគ្រូមួយទៀតហៅថាអ្នកបង្រៀនអញ្ចឹងគ្រូមួយសត្ថាសត្ថាប្រែថាគ្រូគេរុនោះក៏ប្រែថាគ្រូអញ្ចឹងណាហើយបុគ្គលតែមួយដដែលជួនកាលយើងហៅ teacher ជួនកាលហៅ coach អីចឹងទៅអង់គ្លេសពាក្យខ្មែរយើងហៅថាអ្នកបង្រៀនហើយមួយទៀតយើងហៅអ្នកធ្វើឲ្យគេចេះប្រសកម្មភាពតែមួយដដែលដូចបុណ្យកណ្ណឲ្យនិយមន័យថាអត្តណោសន្តានំបណាតិសោធេតៃតិបញ្ញੰជាធម្មជាតិសម្អាតចិត្តឲ្យស្អាតហៅថាបុណ្យឃើញទេសម្អាតសន្តានចិត្តរបស់ខ្លួនឯងឲ្យស្អាតហ្នឹងហៅថាបុណ្យចុះធម្មជាតិដែលទៅសម្អាតចិត្តឲ្យស្អាតហ្នឹងស្អីគេគឺកុសលនឹងឯងអកុសលវិទ្ធាំសនៈរសាំងកិច្ចរបស់កុសលគឺកម្ចាត់អកុសលតែកម្ចាត់អកុសលបានចិត្តហ្នឹងស្អាតហើយចិត្តនឹងស្អាតអាចិត្តហ្នឹងហើយថាជាបុណ្យហ្នឹងហើយអញ្ចឹងបានបុណ្យហ្នឹងច្រើនប្រើនៅក្នុងប្រសូតដែលនិយាយកុសលច្រើនប្រើនៅក្នុងអភិធម្មប៉ុន្តែអាចប្រើផ្លាស់ប្ដូរគ្នាបានគឹមថាញ់ថៅកណាមានចម្ងល់មួយចង់សួរម្ចាស់គ្រូមេត្តាដោះស្រាយកណាឮចាស់ក្នុងស្រុកគេនិយាយថាអាយុ23 33និងច្រើនឆ្នាំទៀតថាជាអាយុចង្រៃបើអ្នកណាដល់អាយុនឹងច្រើនតែមានរឿងអន្តរាយរហូតដល់មានគ្រោះបាត់បង់ជីវិតទៀតផងបើអ្នកណាឆ្លងបានទៅបានសុខបើរឿងនឹងមានដែរតើរឿងនឹងមានដែរឬទេអាហ្នឹងក៏ថាតាមចំណាំតាមអីចឹងទៅដូចកូនងាមានដែលរស់ដល់ប៉ុណ្ណឹងឯណាស្លាប់តាំងនៅក្នុងពោះក៏មានគេរំលូតចោលក៏មានហើយអ្នកស្លាប់ហ្នឹងមិនមែនស្លាប់តែអាយុ23អាយុ22ស្លាប់ក៏មានអាយុ23ស្លាប់ក៏មានស្លាប់អាយុ24ក៏មានក្បែរអីអ្នកស្លាប់24ទៅស្រង់សតិតិក្នុងភពលោកហ្នឹងមានអ្នកស្លាប់អាយុ24នេះឆ្លងផុត23ហើយរួចទៅដល់33ចឹងហ្មងឯងអត់ទេស្លាប់24 25 21 27រាប់លានឬក៏រួចពី33ទៅដល់43ទៀតហ្នឹងអាចន្លោះហ្នឹងអត់មានអ្នកស្លាប់ថាស្លាប់មកកណោរឿងគេថាហ្នឹងឃើញទេរឿងជំនឿជាថាណាជីវិតនេះកើតពីហេតុវាដល់ណាប្រមាណវាប៉ុណ្ណឹងឧទាហរណ៍ដូចប្រេងម៉ាស៊ីនអញ្ចឹងណាបើយើងចាក់1លីត្រវាឆេះប្រហែលម៉ោងដល់ប៉ុណ្ណឹងវាអស់ហើយអស់ប្រេងវាអស់ហើយបើចាក់3លីត្រវាឆេះយូរជាងហ្នឹងទៅចាក់4លីត្រឆេះយូរជាងហ្នឹងណាអាបច្ច័យសម្រាប់ឲ្យរស់ដូចគ្នាអញ្ចឹងដែរអត់មានពេលវេលាមកកំណត់ឲ្យម៉ាស៊ីនរលត់ទេប្រេងវាកំណត់ឲ្យវារលត់ដែលជាបច្ច័យនេះបច្ច័យរបស់វាគឺប្រេងនេះវាអត់មកកំណត់ហ៎ម៉ាស៊ីនហ្នឹងចំណាំតែអញ្ចឹងតែ1ម៉ោងរលត់ហ៎មិនមែនអញ្ចឹងទេស្រ័យលើសាំងចាក់ម៉ានចេះតាឃើញទេចឹងអាស្រ័យលើបច្ច័យរបស់វាទេមិនមែនអាស្រ័យលើពេលវេលាទេដូចគេរៀនភាសារៀនអីចឹងដូចគេចំណាំទាំងអង់គ្លេសតែ3ឆ្នាំឯងនិយាយបានណាអាហ្នឹងគេចំណាំមនុស្សប្រឹងរៀនត្រឹម3ឆ្នាំនិយាយបានមែនហ្នឹងឯងចុះបើរៀនក្លែអត់ប្រឹងផងមិនបាច់3ឯ10ក៏ដោយនៅតែអត់ចេះចឹងដូចអាត្មាចឹងមានចេះអីហ្មងគឺមិនបានសូវប្រឹងរឿងអង់គ្លេសហ្នឹងតែបើគេប្រឹងមែនតើបាច់ដល់3ឆ្នាំតែ1ឆ្នាំហ្នឹង ហើយរៀនឲ្យត្រូវទៅនៅទៅជាមួយបរទេសនិយាយព្រឹកល្ងាចមកមួយឆ្នាំនិយាយប្រុយអញ្ចឹងតួមួយឆ្នាំហ្នឹងជាហេតុធ្វើឲ្យចេះនិយាយភាសាថាមែនទេ How often you practice ចេះទេវាមិនមែនរឿងប្រមាណទេហើយទៅសួរសួរមើលអាហ្នឹងរៀនប៉ុន្មានឆ្នាំចេះ No, it's not about the year, it's not about the month, it's about how many hours you studied or you practice a day. អញ្ចឹង frequency របស់វាតើធ្វើប្រមាណរៀនប្រមាណអនុវត្តប្រមាណអានេះទៅជាបច្ច័យរបស់វាអត់មានយូរប៉ុណ្ណាទេឈ្មោះអឺសេយ៉នថ្វាយអង្គមហើយទៅអឺសួរថាតើពងមន់ពងទាមិនតន់មានកូនក្នុងសម្បកមានជីវិតតែទេអ្នកខ្លះអឺអឺអ្នកខ្លះមិនហ៊ានទិញខ្លាចបាបទិញពងទាដែលអ្នកលក់គោះចងថងហើយអឺបើវាពងតាមច្បាប់ធម្មជាតិរបស់វាមានឈ្មោលមានអីហ្នឹងយើងដឹងថាវាមានជីវិតហើយប៉ុន្តែដល់តែវិទ្យាសាស្ត្រគេឲ្យពងដោយអត់ឈ្មោលអត់អីនោះអាត្មាមិនវិនិច្ឆ័យទេបងអឺពីព្រោះវាខ្វះអង្គដែរការចាប់បដិសន្ធិរបស់សត្វហ្នឹងវាអាចមានអង្គ3ប្រកបគ្នាគឺការរួមសង្វាសរវាងញីឈ្មោលឬក៏ប្រុសស្រីហើយនឹងមានសត្វចុះចាប់បដិសន្ធិតែវាមានករណីលើកលែងជាលក្ខណៈពិសេសដូចជាក្នុងអត្ថកថានិយាយពីរឿងក្រសាដែលអត់ឈ្មោលមានពងដោយផ្គរលាន់ឬក៏មនុស្សយើងពិសេសមួយដូចជារឿងសវណ្ណសាមអីចឹងមេដាបិតាមិនរួមសង្វាសតែយើងយករឿងមួយហ្នឹងយកមកដាក់ទូទៅទាំងអស់វាមិនប្រើបានទេគ្រាន់តែយើងយករឿងមួយហ្នឹងធ្វើឲ្យយើងសង្ស័យថាពងទាំងអស់ហ្នឹងអាចមានជីវិតប៉ុន្តែយើងអាចពិសោធន៍បើសិនជាយើងចង់ឲ្យវាបាត់ចម្ងល់មែនទេហ្នឹងទៅទិញអាពងនោះពងដែលគេលក់ហ្នឹងគេថាអត់ឈ្មោលអត់អីហ្នឹងទិញ100មកភ្ញាស់ដូចដែលយើងភ្ញាស់ពងដែលមានជីវិតចឹងបើថាវាអត់ញាស់ហើយអាហ្នឹងពិតថាគេគ្រាន់តែធ្វើឲ្យវារំញោចមានពងយ៉ាងម៉េចតាមលក្ខណៈវិទ្យាសាស្ត្រហើយអាហ្នឹងវាអត់មានជីវិតអីទេបើភ្ញាស់100ទាំង100វាអត់មានញាស់មួយសោះណាអាហ្នឹងយើងអាច clear តែអាត្មាក៏មិនបានបាបពិសោធន៍ដែរដូច្នេះឆ្លើយថាយ៉ាងណានោះវានៅតែមិនអស់ចិត្តអញ្ចឹងអ្នកណាមានពេលពិសោធន៍មើលផងថាតើអាចភ្ញាស់ទៅញាស់ដែរអត់តែភ្ញាស់ទៅវាគ្មានញាស់អាហ្នឹងមានន័យថាវាអត់មានជីវិតមែនទេអ្នកខ្លះក៏វិនិច្ឆ័យថាបើវាអត់មានជីវិតហ្នឹងវាស្អុយបាត់ហើយវិនិច្ឆ័យអញ្ចឹងវាអត់ត្រូវទេព្រោះវានៅក្នុងសម្បកវានៅក្នុងមិនត្រូវបរិយាកាសខាងក្រៅវាស្អុយអីវាអត់ស្អុយទេដូចជាយើងខ្លះសេតកអញ្ចឹងនឹងប៉ុណ្ណឹងបើអ្នកណាមានពេលវេលាមានឱកាសជួយពិសោធន៍ឲ្យអាត្មាបាត់សង្ស័យផងអញ្ចឹងណាឈ្មោះដាវីលីសួរថាដូចម្ដេចដែលហៅថាផ្គុំធាតុតើគេធ្វើពិធីនេះដើម្បីដោះគ្រោះមែនម្ចាស់នឹងទៅសួរអ្នកធ្វើហ្មងបើប៉ុន្តែឲ្យមកធ្វើអាត្មាមិនឲ្យធ្វើទេលោកគ្រូខ្ញុំមានទុកពេញបេះដូងថ្ងៃនេះពីព្រោះលោកឪពុកបានចែកឋានទៅហើយខ្ញុំនៅថៃមិនទៅបុណ្យលោកឪពុកមិនបានទៅបុណ្យលោកឪពុកពីព្រោះគេបិទជាយដែនហើយខ្ញុំណាចង់សួរថា នៅពេលមនុស្សចិត្តស្លាប់នឹងស្លាប់ទៅហើយតើចិត្តវាទៅជាយ៉ាងណាចិត្តធ្វើដំណើរយ៉ាងណាចិត្តអត់មានធ្វើដំណើរអីទេបើលត់ឈឹងអស់មួយអត្តភាពហ្នឹងគឺឈឹងហ្មងអត់មានត្រូវធ្វើដំណើរយ៉ាងម៉េចទេយើងចេះតែយល់តាមគ្នាតាមគ្នាចឹងមកថាតើកាលណាចិត្តរលត់ដូចដូចប្រទីបរលត់ចឹងណាដូចភ្លើងរលត់ចឹងយើងសួរថាភ្លើងនោះទៅតាមណាថាវារលត់ទៅតែបើថាវាមានចំហេះថ្មីនេះមកទៀតវាឆេះទៀតអញ្ចឹងភ្លើងហ្នឹងភ្លើងថ្មីឲ្យភ្លើងចាស់ថាភ្លើងថ្មីមិនមែនភ្លើងចាស់មកឆេះទេហើយដូច្នេះកម្មនេះដែលដូចជាប្រេងដែលដូចជាអីហ្នឹងដែលវានៅមានវាឲ្យមានបដិសន្ធិថ្មីដល់ពេលបដិសន្ធិថ្មីគឺថ្មីចេះហ្មងអត់មានចាស់ហ្នឹងមកទេវាជាប់តែអធិស្រ័យឧបនិស្ស័យធ្លាប់សន្សំអីចឹងតែឲ្យថាចិត្តចាស់ហ្នឹងមកអត់មានទេនឹងកើតទីណារលត់ទីនឹងកើតទីណារលត់ទីនឹងចឹងបានមនុស្សលែងភ័យលែងព្រួយរករសច្ចៈធัวឃើញហើយលែងទៅគោរពអាទិទេពលែងគោរពននេនណាសុំទៅជ្រកកោននៅទីនេះទីនោះដោយសារអីយល់ច្បាស់អាតំណឹងឯងដូច្នេះអត់មានចង់ទៅជ្រកកោនជាមួយព្រះណាទេព្រោះអីវាព្រោះថាអលតនាវាអលតនងហើយនឹងចឹងមានអ្នកសំណូមពរកណាបានសិក្សាមេរៀនអភិធម្មរបស់លោកម្ចាស់គ្រូតាម YouTube ត្រង់មេរៀនចិត្តហើយមានតែ41វីដេអូចឹងហើយអត់មានអីរៀនបន្តកណាចង់ស្នើឲ្យលោកម្ចាស់គ្រូធ្វើមេរៀនបន្តព្រោះមេរៀនលោកម្ចាស់លោកគ្រូមានឧទាហរណ៍ច្រើននិងងាយយល់សាធុឥឡូវកូវីដ -19 វ័យលុកចឹងទៅអាត្មាអាចមានពេលនៅកន្លែងអាចនឹងសម្រេចចិត្តថាបន្តអានោះណាតែសម្រេចចិត្តបានប៉ុណ្ណាស្រេចលើលទ្ធផលចាំមើលចុះបើសិនជាឃើញចេញចេញហើយឃើញមិនចេញអត់ទៀតណាស៊ីវហ័រនេះម្ដាយកូវីដ -19 ជាអ្នកចូលចិត្តជឿរឿងមង្គលភ្ញាក់ផ្អើលតែឥឡូវខ្ញុំកណាតែងតែប្រាប់គាត់ឲ្យស្ដាប់លោកគ្រូឥឡូវនេះគ្រាន់ហើយឆ្នាំនេះមិនបានឆេងមេងទេដោយសារជំងឺកូវីដ -19 តែគាត់បានប្រាប់ខ្ញុំកណាថាខែនេះគាត់មិនយកលុយអ្នកដែលជួលបន្ទប់គាត់ទាំង30បន្ទប់នោះខ្ញុំសប្បាយចិត្តណាស់ដោយគាត់បានស្ដាប់លោកគ្រូហើយបានយល់ខ្លះពោសាធុនឹងឲ្យបុណ្យបងអាត្មាអនុមោទនាបុណ្យញោមម្ចាស់ផ្ទះនឹងមែនទែនដោយគាត់យល់ពីទុក្ខលំបាករបស់ប្រជាពលរដ្ឋពិសេសកម្មករកម្មការិនីអីនេះគាត់ពិបាកហើយផ្ទះ30បន្ទប់គាត់សម្រេចចិត្តអត់យកថ្លៃឈ្នួលហ្នឹងហើយអ្នកស្ដាប់ទាំងឡាយត្រូវតែអនុមោទនានៅសេចក្តីល្អរបស់គាត់ល្អនេះគឺថាអត់បានទៅសរសេរឈ្មោះដាក់អញ្ជៀងពហិណាទេគឺថាជារឿងល្អផុសចេញពីចិត្តរបស់គាត់ត្មងហ្នឹងហើយអាត្មាចង់បានមនុស្សអញ្ចឹងដែលចេះធ្វើបុណ្យហ្នឹងវាទៅជារឿងសង្គ្រោះគ្នាមែនទែនអញ្ចឹងណាក្នុងសង្គមយើងបាទហ្នឹងអាត្មាសប្បាយចិត្តមែនទែនហ្នឹងមហាកុសលញាណសម្បយុទ្ធចេះគិតចេះពិចារណាណាវាមិនមែនកើតឡើងព្រោះការសូត្រធម៌មិនសូត្រធម៌អីទេអានេះកុសលគ្មានវាចាទេកុសលហ្នឹងគឺថាសំដៅដល់ចេតនាល្អហ្នឹងតែម្ដងDavid Kimli ថ្វាយបង្គំពីចម្ងាយពីប្រទេសបារាំងបាទចម្រើនពរញាតិញោមនៅប្រទេសបារាំងមិនយល់ពាក្យថាអ្វីដែលហៅថាភូតទេចាដុកភូតឬក៏សួរតែពាក្យថាភូតប្រហែលជាពាក្យប៉ុននឹងរតនសូត្រឯតាមមើលរតនសូត្រហ្នឹងដែលព្រះអានន្ទលោកទៅនិយាយជាមួយនឹងពួកអមនុស្សពួកភូតកន្លែងហ្នឹងពួកភូតឯណាយានីធៈភូតាណាភូតាហ្នឹងភូតពួកភូត ភូតហ្នឹងលោកថាឲ្យថាពួកភូតឯណាដែលជាទេវតាស្ថិតនៅលើផែនដីទេវតាស្ថិតនៅលើអាកាសពួកភូតពួកអីហ្នឹងពួកអមនុស្សតែពួកទេពណាពួកហ្នឹងមានកំណើតជាទេពមានបុណ្យខ្លះមានបាបខ្លះពាក្យភូតហ្នឹងវាមានន័យពន្យល់ច្រើនឧទាហរណ៍ថាភូតៈបើយើងប្រែថាស្អីដែលកើតហើយហៅថាភូតៈភូតៈហ្នឹងហើយបើក្នុងភាសានិយាយពាក្យភូតទេហៅថាពិតភូតៈអញ្ចឹងបានក្នុងចម្រៀងលោកតាសិនសិមុតនិងមកអ៊ំរស់សេរីសទ្ធាដែលចម្រៀងដែលច្រៀងថាឲ្យបងកពុកមាត់ចេញទៅណាហើយលោកតាសិនសិមុតគាត់ថាអាយ៉ាកោមិនបានទេអូននេះស្រីគេថាប្រុសស្ងួនមានអ្វីលាក់បាំងប្រុសគេថាពុកមាត់បងនេះគឺជាកម្លាំងតែកោទៅអស់ខ្លាំងឯខ្មាំងសត្រូវមើលងាយអញ្ចឹងស្រីគេសួរថាភោឬភូតភោឬភូតភោហ្នឹងគឺកុហកអាភូតហ្នឹងពិតកន្លែងហ្នឹងមិនភោក៏កុហកភូតក៏កុហកដែរណាពាក្យហ្នឹងភោឬភូតភោឬភូតមានន័យថាកុហកឬមែនតើចឹងពាក្យភូតមួយយ៉ាងទៀតប្រែថាពិតបណ្ឌភូតក្នុងទីនេះសំដៅដល់សត្វដែលកើតហើយណាដែលបានកើតហើយហើយសំដៅសេចក្តីសូម្បីតែសត្វក្នុងផ្ទៃហ្នឹងដល់ពេលណាប្រសូតមកហៅថាភូតដែរប៉ុន្តែនេះមិនសំដៅអញ្ចឹងទេសំដៅទៅលើពួកអមនុស្សពួកទេវតាពួកអីហ្នឹងហើយនេះម្យ៉ាងទៀតភូតៈហ្នឹងសំដៅដល់ព្រះអរហន្តនៅពេលដែលលោកបានសម្រេចជាព្រះអរហន្តរួចពីកិលេសហៅថាភូតដែរមានន័យច្រើនភូតហ្នឹងប៉ុន្តែអញ្ចឹងវាសំដៅទៅលើ content បរិបត្តិដែលយើងនិយាយតែក្នុងយានីធភូតារតនសោតហ្នឹងគឺសំដៅដល់ពួកអមនុស្សប៉ុណ្ណោះកំហុងងោថ្វាយបង្គំពីខេត្តសៀមរាបតើបញ្ចទ្វារាវចនកិច្ចមានន័យដូចម្ដេចលោកម្ចាស់យើងប្រែពាក្យទៅបញ្ចៈនឹងប្រែតែ5បញ្ចៈនឹង5ទ្វារានឹងទ្វារៈនឹងគឺទ្វាហើយមកពីទ្វារៈនិងអាវចនៈហើយនឹងកិច្ចកិច្ចនឹងគឺថាជាតួនាទីជាកិច្ចដែលត្រូវធ្វើហ្នឹងគឺកិច្ចរាវរកអាវចនៈនឹងរាវរកអីរាវរកអារម្មណ៍ដែលរាវហ្នឹងស្អីគេរាវររូបរសំឡេងរក្លិនររសរផតថាពៈហ្នឹងហើយដល់ពេលវារាវតាមទ្វា5ហៅថាបញ្ចទ្វារាវចនៈតាមទ្វាភ្នែកទ្វាតិចទ្វាច្រមុះទ្វាអណ្ដាតទ្វាកាយអញ្ចឹងណាវាជាកិច្ចរបស់កិរិយាមនោធាតុដួងទី1ហ្នឹងក្នុងមេរៀនអភិធម្ម41ភាគហ្នឹងអាត្មាបានដូចជាបានបញ្យល់ហើយរឿងហ្នឹងសេចមាសសួរថាខ្ញុំកណាប្រគេនសំណួរមួយតើសមថៈវិបស្សនាមានន័យដូចម្ដេចណាសមថៈវិបស្សនាមានពាក្យពីរសមថៈហ្នឹងគឺសំដៅដល់តួសមាធិតួឯកកតាចេតសិកហើយវិបស្សនាគឺតួបញ្ញាហ្នឹងហើយបើយើងនិយាយទៅដល់ពាក្យថាសមថវិបស្សនាហ្នឹងគឺតួបញ្ញាថ្នាក់វិបស្សនាដែលមានសមាធិហ្នឹងជាបាតវាមិនអាចឃ្លាតគ្នាទេតែតួបញ្ញាហ្នឹងគឺជាវេវចនៈរបស់វិបស្សនាហើយតួសមថៈហ្នឹងយើងអាចហៅថាសមាធិក៏បានហៅថាសមថៈក៏បានហៅថាឯកកតាក៏បានហ្នឹងហើយហើយបាវិសាលខ្ញុំកណាសូមអរប្រគុណព្រះអង្គម្ចាស់គ្រូខ្ញុំកណាបានស្ដាប់គុណម្ចាស់រយៈពេល3ខែមកហើយឥឡូវបានយល់ច្បាស់លែងជឿលើជំនឿផ្ដេសផ្ដាសទៀតហើយដូចជាស្រោចទឹកដាក់ខ្សែយន្តការពារជីវិតអីហ្នឹង ការយល់នេះមិនមែនជឿលើម្ចាស់គ្រូមានពុទ្ធិកាទេ តែជឿដោយបញ្ញាបន្ទាប់ពីបានស្ដាប់ព្រះអង្គម្ចាស់គ្រូក៏សាធុនឹងឯការយល់ត្រូវហ្នឹងវាឈប់ជាបញ្ញារបស់អាត្មាហើយក៏មិនមែនជាបញ្ញារបស់ព្រះពុទ្ធទៀតដែរគឺជាបញ្ញាដែលកើតក្នុងហរតិរបស់យើងនឹងតែម្ដងអញ្ចឹងណាចឹងបានព្រះពុទ្ធព្រះអង្គប្រៀបដូចជាអ្នកចង្អុលផ្លូវហើយព្រះធម៌ដូចជាផ្លូវហើយយើងទាំងអស់គ្នាដូចជាអ្នកដើរផ្លូវអញ្ចឹងបានព្រះអង្គត្រឹមតែជាអ្នកចង្អុលរឿងដើររឿងរបស់យើងដូច្នេះនៅពេលដែលកុសលញាណសម្បយុត្តកើតឡើងមិនមែនបញ្ញារបស់ព្រះពុទ្ធទេគឺបញ្ញារៀងរៀងខ្លួន individual ហ្នឹងដូចជារឿងរយៈកាលកន្លងមកបកស្រាយទៅរឿងបរិត្តនឹងវាអស់ចាញចេះអស់ចាញចុះហ្នឹងហ្នឹងហើយដល់ហើយខ្លួនឯងអត់ច្បាស់ប៉ុណ្ណឹងហើយជារឿងរបស់នរណាម្នាក់អីចឹងបើរឿងរបស់នរនោះវាជារឿងទូទៅពុទ្ធបញ្ញត្តិឲ្យប្រើទូទៅហើយរឿងឧទាហរណ៍ដូចជារឿងមរៈបរិត្តឬក៏រឿងប្រពរឿងទីខាយុកុមាររឿងអាយុវឌ្ឍនៈកុមារស្អីស្អីហ្នឹងបើសិនជាឲ្យតែសូត្រទៅអាយុវែងសូត្រទៅអាយុវែងហ្នឹងពុទ្ធបញ្ញត្តិឲ្យសូត្រអស់ឲ្យតែបណ្ណាឈឺឲ្យសូត្រឲ្យបណ្ណាឈឺឲ្យសូត្រគិរីមនន្តតែចឹងដែរព្រះអង្គឲ្យទៅសូត្រសម្រាប់តែគិរីមនន្តមួយវាជាហេតុពិសេសរបស់គិរីមនន្តហ្នឹងវាមានហេតុផលក្នុងហ្នឹងច្បាស់លាស់ហ្នឹងវាមិនអាចទូទៅដល់អ្នកដទៃទេវាខុសពីសច្ចធម៌សច្ចធម៌មិនរើសបុគ្គលមិនរើសពេលមិនរើសកាលទេអ្នកណាក៏អាចស្ដាប់បានអ្នកណាក៏អាចពិចារណាបានប៉ុន្តែសូត្រមួយមួយរឿងមួយមួយវា depend ពាក់ព័ន្ធនឹងឧបនិស្ស័យពាក់ព័ន្ធនឹងស្អីស្អីចឹងទៅហើយបតីរបស់ពុទ្ធនឹងព្រះអង្គមានមេត្តាណាស់បើសិនជាមោរៈបរិត្តនឹងវាអាចជួយសត្វលោកបានគ្រប់តែគ្នានឹងព្រះអង្គបរៀនឲ្យសត្វនឹងរៀនអស់ហើយកុំឲ្យជាប់អន្ទាក់អស់ហើយវាបានប្រកែសម្រាប់តែកងោកមួយនឹងចឹងទៅហ្នឹងហើយវាមានជាទូទៅដល់អ្នកដតីណាឧទាហរណ៍ដូចកងោកហ្នឹងទៅជួបស្ដេចពេលស្ដេចចាប់ទៅហើយហ្នឹងស្ដេចហ្នឹងមានទៅយកអាហ្នឹងរៀនទៅច្បាំងឯណាអត់ផងហ្នឹងរៀនកាន់សិលកាន់អីវិញហ្នឹងលោកទាំងផែមទាំងបញ្យលទៅទៀតមិនអោយទៅជឿអាផ្ដេសផ្ដាស់ហ្នឹងដោយស្ដេចហ្នឹងយល់ថាបានស៊ីសាច់កងោកហ្នឹងទៅជីវិតអមតៈកងោកស្ដីឲ្យទៅទៀតហ្នឹងរឿងណាហ្នឹងបើចង់ដឹងរឿងហ្នឹងកងោកខាងព្រះរាជាបើព្រះរាជាសោយសាច់ទូបង្គំស្លាប់អត់ចុះតែយើងស៊ីសាច់ណៃស្លាប់ហើយឥឡូវមិនក៏ល្ងងម៉េះបើខ្ញុំជាម្ចាស់សាច់ម្ចាស់ឈាមនឹងងាប់ទៅហើយរឿងអីគ្រាន់តែមកស៊ីសាច់ខ្ញុំនឹងវាទៅជាជីវិតអមតៈកើតកន្លែងហ្នឹងទៅណែនាំឲ្យកាន់ទស្សពិតរាជធម៌ណាមិនមែនកងោកទៅបរៀនមរៈបរិត្តទេអត់ទេយើងចេះយកមកសំអាងការពារអំពើមកឃើញនិយាយការពារអត់ព្រមនិយាយពយល់សោះស្មានថាកំពុងចាំមើលអ្នកពយល់កុំនិយាយការពារកុំនិយាយព្រោះភ័យកុំនិយាយខ្លាចគេលែងជឿវ៉ាន់ស៊ួនខ្ញុំកណាថ្វាយបង្គំអីសពគ្រប់មកខ្ញុំណាប្រគេនសំណួរព្រះអង្គគ្រូថាខ្ញុំកណាតែងតែយល់សពឃើញសត្វក្របីដែលធ្លាប់រស់នៅធ្វើស្រែជាមួយគ្រួសារខ្ញុំកណាតាំងតែពីខ្ញុំកណានៅក្មេងៗអស់រយៈពេលជាង10ឆ្នាំហើយខ្ញុំកណានឹងក្របីនោះដូចជាបងប្អូនចឹងចុងក្រោយក្របីនោះកើតកូនមិនរួចក៏បានស្លាប់បាត់ទៅខ្ញុំកណាសូមប្រគេនសំណួរថាតើខ្ញុំនៅមានកម្មជាមួយក្របីនោះឬយ៉ាងណាចិត្តយើងវាធ្លាប់មានអនុស្សាវរីយ៍ជាមួយក្របីនឹងច្រើននឹកឃើញអាពេលវានៅនឹកឃើញពេលវាកើតកូនអីចឹងទៅភាពរវើរវាយចិត្តរបស់យើងហ្នឹងវាចិត្តថាសុបិនឃើញនឹងឯងមានអីទេរឿងចិត្តវាមិនមែនរឿងក្របីហ្នឹងទេរឿងចិត្តយើងទេសុខាចេស្តាសុខាចេស្តាមានចម្ងល់ថាតើព្រះសង្ឃអាចបំបែកសុទ្ធបានទេអរគុណនឹងសុទ្ធបើសង្ស័យថាសុទ្ធនឹងមានជីវិតបើសិនជាសុទ្ធនឹងមានជីវិតបើជាភិក្ខុត្រូវបាត់បាញចិត្តយៈជាសាមណេរត្រូវនិស្សនាង្គៈត្រូវសឹកចេញបើដឹងថាមានជីវិតទេនៅតែបំបែកណាតែបើឆ្អិនស្រាប់ហើយមិនអីទេតែបើសង្ស័យឧទាហរណ៍ថាគេថាពងមន់ហ្នឹងមិនមានជីវិតទេ ជីពងមន់គេចិញ្ចឹមអត់ច្បាស់ណាសង្ស័យនៅសង្ស័យហើយនៅតែធ្វើទៀតទោះបីជាអត់មានជីវិតមែនក៏ត្រូវបាត់បាច់ទុកគាត់ដែរណាសាមណេរសង្ស័យយកលោកមិនគិតថាតាំងចិត្តតែផ្ដាច់ផ្ដាល់ជីវិតអីទេតែដូចនៅស្ទាក់ស្ទើស្ទាក់ស្ទើអាហ្នឹងក៏បញ្ហាដែរខ្ញុំខ្មែរនេះថ្វាយគុំអីសពគ្រប់មកដោយសេចក្តីជ្រះថ្លាបាទខ្ញុំកណាស្ដាប់ព្រះធម៌ព្រះអង្គពន្យល់ហើយក៏យល់បានច្រើនណាស់ដែរប៉ុន្តែមិននិយាយឬប្រាប់នរណាទេខ្លាចគេថាឡប់សតិព្រោះតែឯងគេធ្វើអ្វីធ្វើទៅសែនសោកស្ដាយមែនទែនបាទនឹងយើងនៅស្ងៀមក៏មិនអីដែរព្រោះអានឹងវាពិបាកនិយាយមែននឹងឯងមនុស្សយើងទៅម្នាក់ឯងគេមិនថាយើងត្រូវទេទោះបីត្រូវមិនក៏គេថាភ្លើដែរដូចថ្មថ្ងៃគេថាឆ្វេងតែឯងហ្នឹងគេថាប៉ុន្តែយើងឃើញផ្លូវរបស់យើងហើយព្រោះតែហ្នឹងយើងឃើញកន្លែងបត់បើទៅទៀតឃើញធ្លាក់ជ្រោះយើងបត់ឆ្វេងក៏ដោយស្ដាំក៏ដោយចង់ថាឆ្វេងទៅចង់ថាស្ដាំទៅប៉ុន្តែខ្ញុំឃើញថាទៅត្រង់នោះវាគ្រោះថ្នាក់ខ្ញុំអត់ទៅអញ្ចឹងយើងច្បាស់ខ្លួនយើងអញ្ចឹងណាហើយបើយើងប្រាប់គេទៅក៏ល្អដែរតែបើគិតថាយើងវាគ្មានសមត្ថភាពអីទេប្រាប់ទៅក៏វាមិនបានប្រយោជន៍អីដែរគេស្ដាប់មិនយល់អាហ្នឹងក៏នៅស្ងៀមអញ្ចឹងទៅព្រះអរហន្តខ្លះក៏លោកនៅស្ងៀមដែរមុំតែប្រហែលយើងព្រះអរហន្តខ្លះលោកស្ងៀមតែឯងដូចព្រះអញ្ញាកនដញ្ញៈគាត់សម្រេចព្រះអរហន្តឯងលោកអត់នៅមួយមនុស្សទេមនុស្សបាក់និយាយគ្នាលោកទៅនៅព្រៃនៅមួយសត្វមួយអីហ្នឹងព្រះអញ្ញាកនដញ្ញៈកង្ខារិវតៈអីហ្នឹងលោកមិនសូវនិយាយដែរព្រោះមនុស្សបាក់និយាយមែនហ្នឹងឯងចឹងមិនដូចគេលើករឿងនិទានតគ្នាណារឿងមនុស្សភ្លឺតែឯងចង់ទៅធ្វើស្ដេចក្នុងនគរខ្វាក់យើងនិយាយមិនស្រួលវាគ្រោះថ្នាក់មែនពេលយើងដឹងអីមួយតែម្នាក់ឯងហ្នឹងនិយាយទៅគ្រោះថ្នាក់បើដូចអ្នកវិទ្យាសាស្ត្រដំបូងដែលរកឃើញផែនដីមូលហ្នឹងឃើញពួកឆើចពួកអីធ្វើបាបឯងព្រះគេថាដីតប៉ែតឯងមកថាដីមូលតែឯងហ្នឹងភ្លើឈួតសុតណាទៅប្រឆាំងព្រះហ่ะមិនស្រួលទេណាអាភ្លឺតែឯងហ្នឹងណាអញ្ចឹងបានថាបើយើងភ្លឺហើយក៏យើងមើលលិចមើលកើតដែរមើលបនិស័យនរណានិយាយបានណានិយាយមិនបានទេតាមហ្នឹងទៅធ្វើម៉េចហ្នឹងហើយមិនបាច់ទៅស្អីទេសូម្បីតែដូចជាអ្នកទស្សនវិជ្ជាដូចជាសូក្រាតអីហ្នឹងក៏សិតតែរឿងគេធ្វើបាបហើយអ្នកប្រាជ្ញតកើតឡើងគេធ្វើបាបហើយព្រោះនិយាយវាអត់ដូចគេទេអ្នកប្រាជ្ញក្នុងទីហ្នឹងអាត្មាចង់និយាយដល់តួបញ្ញាមិនមែនអ្នកណាទេមិនមែនអាត្មាមិនមែនអ្នកណាក៏ដោយតួបញ្ញាវាឃើញអ្វីអាម៉េចវាឃើញអញ្ចឹងវាខុសពីភ្នែកមោហៈឃើញមួយភ្នែកបញ្ញារបស់ល្មិចវាឃើញអញ្ចឹងដល់និយាយតាមរបស់មិនឃើញអញ្ចឹងវាខុសពីការសម្គាល់ខុសរបស់គេយ៉ាងគេនិយាយរឿងតគ្នាថាអ្នកខ្វាក់ចង់ទៅដល់នគរអ្នកភ្លឺតែឯងដើរទៅស្រុកទៅដល់នគរមួយឃើញមនុស្សសើតែខ្វាក់អហ្មងនគរនេះសើតែខ្វាក់តែប៉ុណ្ណេះអញបានធ្វើស្ដេចហើយព្រោះភ្លឺតែអញជាអ្នកភ្លឺអញមើលឃើញគ្រប់យ៉ាងអញនឹងធ្វើស្ដេចដឹកនាំមនុស្សខ្វាក់ទាំងអស់នេះគិតខុសហើយអានឹងគិតខុសហើយដល់តែទៅពរនីនេះថ្ងៃនេះមេឃល្អផ្កានេះពណ៌ស្រស់ល្អកណាត់នេះពណ៌ខៀវកណាត់នេះពណ៌បៃតងពណ៌អញ្ចេះពណ៌អញ្ចឹងមនុស្សខ្វាក់វាមិនឃើញអានេះមកនិយាយផ្ដេសផ្ដាស់មកជីវិតអញឃើញតែល្ងឹតតែប៉ុណ្ណឹងអញឃើញតែខ្មៅអញ្ចឹងវាមកកុហកអញថាមានក្រហមមានលឿងមានសចាប់វៃងាប់កុំច្រឡំថាធ្វើស្ដេចក្នុងនគរខ្វាក់បានហ្នឹងហើយចង់ធ្វើហ្នឹងទៅធ្វើខ្វាក់ដែរមិនធ្វើគ្រប់គ្រងអ្នកខ្វាក់ហ្នឹងអ្នកខ្វាក់សប្បាយចិត្តអញ្ចឹងហើយមិនបាច់ត្អូញតែខ្ញុំនិយាយតែត្រូវសោះអញ្ចឹងមិនម្សិលមិញអ្នកណាថាមិនក៏ខឹងលោកបញ្យល់ឲ្យយល់តែរឿងត្រូវទេថាមកពីបញ្យល់ឲ្យដឹងអារឿងត្រូវហ្នឹងហើយបានគេខឹងហ្នឹងមកនិយាយតាមតែគេទៅមានណាសូវថាអីប៉ុន្តែមកពីខ្ទាស់ហ្នឹងឯងហើយមនុស្សយើងចាច់តែអញ្ចឹងតែខ្ទាស់អញហើយខុសហើយតាមពិតវាមានខុសអីខុសចិត្តហ្នឹងវាមានទៅខុសអីខុសចិត្តហ្នឹងហើយយើងដែលមិនរីចម្រើនយើងរាល់ថ្ងៃចូលចិត្តយកអាងអារឿងស្អីគេមើលមិនឃើញ រឿងអាម៉ាលៀនមិនតាន់មានមួយវាអស់ចាមែនហើយអស់ចាសម្រាប់អ្នកនោះដូចបរិទ្ធដែលអាត្មានិយាយប្រហែលថ្ងៃនេះអាត្មាមិនតាន់បង្អាប់បរិទ្ធណាមួយទេអាត្មាគ្រាន់និយាយថាបើឲ្យបរិទ្ធហ្នឹងវាទៅជាស័ក្តិសិទ្ធិវាទៅជាមានប្រយោជន៍ដល់ប្រើឲ្យត្រូវនិយាយចឹងតាពាក់ព័ន្ធបុគ្គលអ្នកប្រើពាក់ព័ន្ធនឹងកម្រិតចិត្តអ្នកប្រើហើយនឹងស្ថានភាពអីដែលគេប្រើហ្នឹងចឹងឧទាហរណ៍ដូចវិធីសាស្ត្រចិញ្ចឹមកូនអញ្ចឹងមិនបាច់មកអួតថាអូគេចិញ្ចឹមកូនពីដើមចែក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 ចិញ្ចឹមអញ្ចឹងមែនហើយប៉ុន្តែសាកមកយកចិញ្ចឹមមកលើមកត្រូវអត់វាមិនត្រូវទេគេជោគជ័យរឿងហ្នឹងកាលនោះតែមិនអាចជោគជ័យឥឡូវនេះទេហ្នឹងហើយ area ខ្លះយើងជោគជ័យទៅ area ខ្លះទៀតយើងអត់ជោគជ័យអញ្ចឹងបទពិសោធន៍ដដែលมันអាចចេះតែជោគជ័យទេហើយយើងយកតែរឿងមួយហើយញាតិញោមពិចារណាមើលទៅរាល់ប្រសូតផ្សេងផ្សេងភាពអស្ចារ្យផ្សេងផ្សេងព្រះអង្គប្រើតែម្ដងម្ដងហើយឈប់ប្រើហើយព្រោះអីព្រោះពេលហ្នឹងព្រះអង្គត្រូវប្រើអានោះណាព្រះអង្គត្រូវប្រើអាហ្នឹងឧទាហរណ៍ដូចមេត្តាកម្លាំងមេត្តាពេលដែលអាជាសតុឲ្យគេបង្អកស្រាតម្រៃណាឡាគិរីឲ្យទៅដេញចន់ព្រះអង្គអញ្ចឹងណាអត់មានបដិសេធអីរឿងហ្នឹងវាពិតចឹងមែនហើយតាមគម្ពីរដីកាមកកម្លាំងមេត្តារបស់ព្រះពុទ្ធហ្នឹងស្រោចទឹកអប់គឺមេត្តាហ្នឹងមេត្តាព្រះចិនស្រីញ៉ាំងដំរីឲ្យជ្រះថ្លាអាហ្នឹងបានតែព្រះអង្គមួយចឹងទៅហើយយើងទៅឈរឲ្យតម្រៃព្រិចឲ្យផ្សាយមេត្តាចឹងដែរមើលបែកអាចឥឡូវហ្នឹងហ្នឹងអសច្ចវាចាដែលព្រះអង្គប្រកាសជាមួយនាងចិញ្ចាអីចឹងដែរចឹងមិនមែនមិនពិតណាដោយសច្ចវាចាមែនទេតាប៉ុន្តែហ្នឹងសច្ចវាចាព្រះអង្គអ្នកប្រើវាសច្ចវាចាវាមិនរើសជនជាតិទេតែពិតវាពិតហើយក៏ប៉ុន្តែព្រះអង្គដឹងកាលដឹងពេលវេលាដឹងបុគ្គលដឹងកលៈទេសៈហ្នឹងត្រូវប្រើអញ្ចឹងដែលនាងថាព្រះអង្គប្រព្រឹត្តផ្ដេសផ្ដាស់ជាមួយព្រះអង្គណាសច្ចវិចាថាម៉េចថាមនាប្អូនស្រីរឿងហ្នឹងមានតែតថាគតនិងប្អូនស្រីទេដែលដឹងច្បាស់ណាឃើញទេឥឡូវយើងមានរឿងអញ្ចឹងនិយាយពាក្យអញ្ចឹងមកច្បាប់គេទទួលទេថាវាអត់ទេអញ្ចឹងអ្នកប្រើបរិត្តអ្នកប្រើមុនអ្នកប្រើស្អីស្អីគេមានហេតុរបស់គេគេមានរឿងរបស់គេបានវាប្រើទៅវាជោគជ័យឧទាហរណ៍ដាក់អាដានយៈសោតអីអញ្ចឹងលោកបានប្រាប់តាសម្រាប់អ្នកទៅនៅក្នុងព្រៃពួកអមនុស្សកាចកាចអីវាមកបៀតបៀនអញ្ចឹងគេក៏ចម្រើនទៅដើម្បីគ្រាន់តែការពារអមនុស្សកាចកាចហ្នឹងវាមកបៀតបៀនអីអញ្ចឹងទៅដើម្បីប្រព្រឹត្តសមណធម៌មិនសូត្រសុំលៀបសុំសេរីទេមិនមែនទេអាហ្នឹងបានយកជាការបានពួកទេវតាល្អល្អហ្នឹងគេស្រឡាញ់គេការពារហ្នឹងហើយមេត្តានឹងវាមានអំណាចអញ្ចឹងវាមានអំណាចអញ្ចឹងតែអំណាចរបស់វានឹងវាប្រសិទ្ធភាពតាមរឿងតាមរឿងតាមកម្រិតនៃចិត្តរបស់បុគ្គលអ្នកប្រើឃើញទេអាត្មាចង់ឲ្យបញ្យល់ឲ្យវាច្បាស់ចុងណាដល់ហើយទៅអាត្មាអង្គុយមើលវាអត់ឃើញអ្នកបញ្យល់ឃើញអ្នកថាវាប្រកែវាស័ក្តិសិទ្ធវាប្រកែវាស័ក្តិសិទ្ធសួរថាស័ក្តិសិទ្ធនឹងចំពោះអីសម័យណារឿងអីឃើញទេរឿងខុសគ្នារឿងខុសគ្នាគុណធម៌មនុស្សអ្នកប្រើក៏វាខុសគ្នាវាឲ្យដូចគ្នាអាម៉េចណាអ្វីត្បិតថាវាត្រូវមានចិត្តមេត្តាប៉ុន្តែយើងរាល់ថ្ងៃហ្នឹងយើងមានមេត្តាមែនទេដែលយើងប្រើហ្នឹងឬក៏ចេះតែធ្វើធ្វើទៅដល់ពេលស្មាខ្ទាស់បន្តិចទៅចេញមកអំណះអំណាងត្រូវមានចិត្តមេត្តាអូបែបទៅមិនលឺហ្នឹងដឹងពីមុនដែលនិយាយរឿងហ្នឹងផងសូត្រប្រើប្រើមិននឹងយល់អីប៉ុណ្ណឹងអញ្ចឹងមិនស្មាឃើញថាមានតែមកបដៅមកការពារមកបខំឲ្យជឿថាវាប្រកែតែបញ្យល់មិនអត់តន់លឺធ្វើម៉េចឲ្យមនុស្សមានបញ្ញាបើយើងអត់បញ្យល់ផងឲ្យតែជឿឲ្យតែមានក្នុងកពីយើងថាមែនប៉ុន្តែកពីហ្នឹងមែនអញ្ចឹងហើយប៉ុន្តែសួរថាមែនហ្នឹងក្នុងរឿងអីចេះបញ្យល់ចេះមែនហ្នឹងក្នុងរឿងអីបទពិសោធន៍របស់មនុស្សម្នាក់មិនមែនចេះតែសម្រេចសម្រាប់មនុស្សទាំងអស់គ្នាទេពាក់ព័ន្ធនឹងរឿងរបស់មនុស្សធ្វើគឺជារឿងរបស់នៅក្នុងបើពពុទ្ធត្រាស់ជាធោសុទ្ធអានឹង OK ទូទៅឧទាហរណ៍ថាព្រះអង្គត្រាស់ពី អាយតនៈនិយាយពីធាតុនិយាយពីបច្ច័យនិយាយពីអីអានឹងអត់មានរើសកលៈទេសៈទេអត់បាច់មើលបុគ្គលអត់បាច់មើលអីពីណាពិចារណាពេលណាយល់ពេលហ្នឹងឃើញទេសច្ចធម៌អត់រើសទេតែបើប្រសូតត្រូវពាក់ព័ន្ធទីកន្លែងពេលវេលាបុគ្គលដែលព្រះអង្គយកទៅប្រើស្អីមួយហ្នឹងណាវាត្រូវមើលអញ្ចឹងយើងចាំត្រឹមថាសូត្រទៅពឹសខ្ជាក់ចេញមកវិញប៉ិនសួរយើងដឹងអា something behind អត់តើកម្រិតចិត្តបុគ្គលនឹងដល់កម្រិតណាដែលពឹសខំហើយវាចេញមកវិញកើតនោះទៅចិត្តនឹងវាវិជាឲ្យអាជីពចរដើរបច្រាស់មិននោះយើងមានដឹងអាហ្នឹងអត់ឬក៏យើងខិនថាអីកាលហ្នឹងគេសូត្រទៅសំបីតពោះខំភិក្ខុមួយអង្គលោកកំពុងស្ដាប់ធម៌លោកតាំងចិត្តចិត្តរបស់លោកនឹងខ្លាំងលោកតាំងចិត្តថាទៅខំទៅអញមិនក្រោកចេញពីអាសនៈសុកចិត្តស្លាប់ពឹសនឹងមិនចូលក្នុងខ្លួនលោកឯងវិញយើងសួរថាតើអាប្រព័ន្ធរាងកាយរបស់លោកនឹងដើរម៉េចចិត្តរបស់លោកនឹងបជាឲ្យជីពចរនឹងដើរបច្រាស់ម៉េចយើងដឹងអានឹងអត់យើងអត់ដឹងហើយយើងយករឿងនឹងមួយយកមកប្រើយើងថាបានប្រកែចឹងបានឥឡូវស្ដាប់ធម៌នឹងពោះមកមួយមករត់ខ្វែងជើងខ្វែងដៃឥឡូវវាមានសម្រាប់ទៅបុគ្គលនឹង1លាន2លានឬក៏100លានមិនតាន់មានមួយហ្នឹងយកមកអាងអញ្ចឹងណាអញ្ចឹងហើយបានយើងមិនអោយមនុស្សកើតបញ្ញាទេយើងអត់អោយមនុស្សហ៊ាននិយាយទេឲ្យតែមានថាកពីថាម៉េចគឺយើងជឿចឹងហ្មងប៉ិនសួរថាតកពីខុសហ៎អ្នកខ្លះថាអាត្មានិយាយចុះកពីខុសថាកពីអត់ខុសទេយើងវាយល់ខុសកពីអត់ខុសទេហ្នឹងហើយកពីដោយច្រើនដែលបានសម្រងដាក់បីដកហើយដែលព្រះពុទ្ធគោសាចាលោកសម្រិតសម្រាំងហើយយើងគិតថាមិនងាយខុសចឹងតែហ្មងចាប៉ុន្តែវិធីសាស្ត្រនៃការប្រើតែយើងយល់ទេយើងយល់ថាបុគ្គលនោះមានលក្ខណៈម៉េចបានប្រើទៅវាមានប្រសិទ្ធភាពហ្នឹងដូចទៅពាក្យសម្ដីចឹងដូចគេនិយាយថារះនិយាយពាក្យស្ដាច់ចឹងណាពាក្យហ្នឹងអញនិយាយត្រូវតានិយាយទៅគេវាយបែកមាត់ហើយចុះស្ដាច់និយាយចឹងអត់អីផងព្រោះស្ដាច់ហ្នឹងនិយាយទៅមានអំណាចវាពាក់ព័ន្ធនឹងអំណាចរបស់បុគ្គលអ្នកនិយាយហ្នឹងអ្នកតឆ្អឹងតអីហ្នឹងវាមិនមែនទៅលើពាក្យហ្នឹងទេវាពាក់ព័ន្ធនឹងរបៀនគេរៀនមកគេត្រូវតំណមអីគេត្រូវកាន់អីឃើញទេវាមាន something behind វាមិនមែនត្រឹមតែពាក្យប៉ុណ្ណឹងទេអញ្ចឹងវាមិនមែនមានពាក្យថាបល័យសាបបល័យស័ក្តិសិទ្ធទេវាពាក់ព័ន្ធនឹងគុណធម៌នៅក្នុងអញ្ចឹងបើអ្នករៀនវាមានតំណមមានអីហ្នឹងយើងត្រូវរៀនអានោះហើយយើងយកតែពាក្យហ្នឹងយកចុះឡើងមកគឺអាត្មាឃើញអញ្ចឹងការពារដឹងការពាររឿងអីណាការពារមុខមាត់ក៏មិនដឹងការពារខ្លាចគេឃើញតែអញធ្វើទៅវាមិនត្រូវមិនដឹងភ័យមើលទៅរឿងស្លន់ស្លោភ័យណាព្រោះធ្លាប់តែបដៅគេយូរហើយមកបខំឲ្យជឿលើកពីនេះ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 រឿងនេះរឿងនេះរឿងនេះថារឿងទៅអារឿងមួយលានឆ្នាំមិនតាន់មានមួយហ្នឹងយកមកដោះស្រាយបញ្ហាជាក់ស្ដែងអត់បានហ្នឹង Mrs. Nay សួរចម្ងល់ថាហេតុអ្វីព្រះពុទ្ធមិនអនុញ្ញាតវិន័យតាំងពីដំបូងម្ដេចក៏ចាំដល់ពេលភិក្ខុសង្ឃធ្វើឲ្យមានកំហុសឆ្គងទៅព្រះអង្គបញ្ញត្តិវាជាលក្ខណៈច្បាប់ទូទៅវិន័យដូចជាវិន័យរបស់ប្រទេសក៏ចឹងដែរវាទល់តែមានមនុស្សខូចបានបង្កើតវិន័យដូចថ្នាំព្យាបាលរោគក៏ដូចគ្នាចឹងដែរទល់តែមានរោគបានបង្កើតថ្នាំអិនធម្មតាសាមញ្ញចឹងហ្នឹងសាមញ្ញចឹងហ្នឹងធម្មតាតាឧទាហរណ៍ថាឥឡូវយើងមើលដំណើររឿងហ្នឹងកាលព្រះអង្គត្រាស់ដឹងដំបូងភិក្ខុសង្ឃសុទ្ធតែល្អដោយសិលសមាធិបញ្ញាហ្នឹងហើយដល់ពេលព្រះអង្គបង្កើតពេលហ្នឹងលោកអលវល់ទៅទន្ទិញទៅរៀនអីបើលោកអត់ទាំងខុសផងហ្នឹងណាដូចមាត្រាច្បាប់យើងរាល់ថ្ងៃមិនដឹងប្រមាណទេបើមនុស្សអត់ខុសអាហ្នឹងផងទៅបរៀនមនុស្សវាខូចខួរបាលអស់ហើយច្រើនមាតិកាពេកមនុស្សអត់បានធ្វើខុសផងនឹងចឹងនឹងលក្ខណៈទូទៅដូចតែថ្នាំអាត្មានិយាយចឹងថាទល់តែមានមេរោគបានគេបង្កើតថ្នាំបើវាមិនតាន់មានមេរោគហ្នឹងទេបង្កើតថ្នាំនាំទៅរវល់អីវាមិនតាន់ចាំបាច់វាអត់តាន់ចាំបាច់និយាយរួមទៅវាមិនតាន់ដល់ពេលចាំបាច់ចឹងធ្វើរឿងអីដែលចាំបាច់មុននឹងលើមើលសំណួរតទៅទៀតស្រីសនេះ ខ្ញុំកណាឆ្ងល់ណាស់នៅពេលខ្ញុំកណាធ្វើបុណ្យឬធ្វើទានកំពុងតែជ្រះថ្លាក្នុងចិត្តស្រាប់តែមានចិត្តកំណាញ់កើតឡើងដោយមិនដឹងខ្លួនពេលមានមនុស្សម្នាក់ហាមាត់សុំអ្វីពីខ្លួនកណាពេលនោះខ្ញុំកណាមានចិត្តកំណាញ់ភ្លាមមួយរំពេចមិនដឹងមកពីអ្វីហ៎តាមពិតអឺអ្វីដែលយើងខ្វះហ្នឹងគឺខ្វះសតិក្នុងការតាមដានចិត្តរាល់ថ្ងៃតួចិត្តល្អយើងមានតួចិត្តចែកទានហ្នឹងក៏មានដែរក៏ប៉ុន្តែអ្វីដែលខ្វះចិត្តវាកើតឡើងតាមតែទំនើងរបស់វាហ្នឹងមកពីយើងខ្វះសតិក្នុងជីវិតប្រចាំថ្ងៃដល់តែយើងអត់ដែលមានចិត្តតាមដានវាអញ្ចឹងដូចស្រុកមួយដែលអត់មានប៉ូលីសអញ្ចឹងអត់មានច្បាប់អញ្ចឹងត្រូវណាលួចលួចទៅត្រូវវាកើតចោលពេលណាវាកើតទៅអញ្ចឹងវាអត់មានក្រែងអត់មានល្អែងអីទេទោះបីវាសម្បូរមនុស្សល្អក៏ពិតមែនប៉ុន្តែបើវាអត់មានប៉ូលីសជាអ្នកតាមដានជាអ្នករក្សាសន្តិសុខទេចោលកើតពេលណាក៏កើតមនុស្សល្អច្រើនក៏ដោយអានេះមកឧទាហរណ៍ថាចិត្តយើងល្អប៉ុណ្ណាក៏ដោយតែយើងអត់ដែលតាមដានវាតែអញ្ចឹងវាងាយមានឱកាសអកុសលហ្នឹងវាឆក់យកទៅណាល្អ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 វាឆក់វឹបល្អល្អល្អវាឆក់វឹបដោយសារអីដោយសារវាអត់មានសតិដូចគ្នានឹងយើងអឺសម្បូរមនុស្សល្អក៏ពិតមែនក៏ប៉ុន្តែដោយសារអត់មានច្បាប់ទម្លាប់អត់មានការការពារសន្តិសុខអញ្ចឹងឱកាសមនុស្សអាក្រក់តែបន្តិចហ្នឹងក៏វាមានឱកាសធ្វើអំពើអាក្រក់ច្រើនដែរក្នុងចិត្តយើងក៏ដូចគ្នាចឹងដែរវាជា reality ចឹងហើយទានដែលយើងធ្វើហ្នឹងទៅតាមនិយមធម្មតាធ្វើទានចេះអាណិតចេះអីហ្នឹងវាមកពីតាមទំនៀមរបស់ចិត្តដែលវាសន្សំមកវាមិនមែនជាការបង្កើនសតិថ្មីណាជាទានុបនិស្ស័យធម្មតាមកសភាពចិត្តល្អអីធម្មតាមកអញ្ចឹងតែសភាពចិត្តល្អហ្នឹងអត់បានបង្កើនសម្រាប់បង្កើតប៉ូលីសគឺសតិនោះអញ្ចឹងហើយបានចិត្តអាក្រក់ហ្នឹងវាកើតតាមចិត្តអញ្ចឹងប៉ុន្តែនៅពេលដែលសតិចម្រើនឡើងទោះបីចិត្តអ្វីក៏យើងដឹងដែរប៉ុន្តែអ្នកសួរប៉ុណ្ណឹងក៏ល្អដែរចេះឃើញថាកំពុងធ្វើបុណ្យហ្នឹងស្រាប់តែឃើញថាវាជាចិត្តអាក្រក់មួយដែលកើតឡើងនេះអាឃើញអញ្ចឹងងាយទេប៉ុណ្ណឹងក៏គ្រាន់បើដែរព្រោះអ្នកខ្លះឲ្យតែធ្វើបុណ្យហើយគឺគាត់គិតតែមកបុណ្យតែមួយមុខក្អេងក្អាងលោឡាខឹងគេខឹងឯងគាត់នៅតែគិតតែគាត់បុណ្យធំដោយសារគាត់អស់លុយហ្មងតែគាត់មិនទាំងយល់ថាអាខឹងក្រោតឬក៏អាចិត្តស្អប់អាមនុស្សមកសុំពេលហ្នឹងអញមិនអោយអីអញ្ចឹងចុះខឹងហ្នឹងជាអកុសលហ្នឹងក៏អត់បានដឹងផងហើយអ្នកសួរហ្នឹងចេះដឹងថានឹងជាអកុសលប៉ុណ្ណឹងអូខ្លាំងហើយប៉ុណ្ណឹងដឹងរឿយរឿយចឹងឲ្យដឹងរឿយរឿយចឹងកុំឲ្យឃើញតែអញល្អទៅរហូតនោះប៉ុណ្ណឹងក៏ក្រំបានដែរហើយឆាយសំនេះនមស្ការបង្គំពីភ្នំពេញទៅលោកម្ចាស់គ្រូដោយសេចក្តីជ្រះថ្លាយប់មិញកណាឃើញគេបង្ហោះឃ្លីបវីដេអូថាយាយម៉ៅបានចាប់កំណើតក្មេងស្រីម្នាក់នៅខេត្តកោះកុងតាមករណាមើលទៅប្រហែលជាវ័យ20ជាងហើយបានចូលរូបផ្ទាល់នោះថាមកពីគេមិនរៀបបាយសីឲ្យបានគ្រប់គ្រាន់បានកើតមេរោគកូវីដ -19 ពេញពិភពលោកឲ្យគេឈឺឲ្យគេស្លាប់ពេញពិភពលោកព្រោះតែដង្វាយខ្លួនឯងដូច្នេះគួរឲ្យសង្វេគណាស់លោកម្ចាស់គ្រូអញ្ចឹងណាហ្នឹងហើយយើងស្ដាប់ធម៌យល់ទៅយើងគ្រាន់តែចេញកាឡាមកយើងដឹងហ្មងដឹងវាកាត់បន្ថយអាការទៅជឿភ្ញាក់ផ្អើលអីច្រើនដោយរឿងភ្ញាក់ផ្អើលរឿងស៊ីពងមន់អីណាណីប៉ុន្តែដូចឃើញក្រសួងគេចាត់ការហើយបំពុលសង្គមហ្នឹងហើយអាត្មាក៏ឃើញនេះគេផ្ញើមកឲ្យច្រើនមើលជួយឲ្យប្រហោះអាត្មាថាដូចជាមិនបាច់ប្រហោះរឿងដែរនិយាយឡើងចង់ខ្ទេចបបោមាត់ណាយាយម៉ៅអាណិតយាយម៉ៅដែរបើមានមែនទេយាយនឹងហត់ងាប់ហើយអាមាសសួរថាពេលថ្ងៃ ពេលថ្ងៃការរក្សាសីល5មិនសូវបានពេញលេញតែងតែដាច់ធ្លុះធ្លាយគឺយើងរក្សាសីល5នៅពេលយប់គឺមានសីលពេញបរិបូរណ៍ហើយមានសីលបរិសុទ្ធតើពិតដែរឬទេលោកម្ចាស់បើពេលយប់ដេកលក់បាត់ចាត់បាត់ទាំងចេតនាដែលប្រព្រឹត្តលើសិក្ខាបទនោះ5នោះនឹងអានឹងលោកហៅថាអដ្ឋសិលអាសិលមួយកណាត់ហ្នឹងហៅថាពេញហ្មងមិនពេញទេហៅថាអដ្ឋសិលសិលពាក់កដាលបើទៅបើយើងប្រៀបធៀបទៅនៅតែក្រន់បើឧទាហរណ៍ថាឥឡូវរវល់មួយថ្ងៃហ្នឹងឯងព្រោះកូនការទៅហើយអឺយើងវាខ្វាត់ខ្វែងវារវល់អីចឹងទៅឥឡូវតាបដោតទៅរឿងសិលសិលហ្នឹងវាចាត់ចែងការងារមិនបានឧទាហរណ៍ចឹងណាបន្ធាតពិតបើមនុស្សមានសិលពិតប្រកបហ្នឹងទោះជាកម្មវិធីអីទោះជាអីក៏វានៅតែមានសិលចឹងឯងប៉ុន្នេះមកនិយាយតាមកម្រិតចិត្តរបស់ញាតិញោមថានៅពេលចប់ការងារមកក៏យើងតាំងនឹករលឹកសិក្ខាបទហ្នឹងថាយើងមិនប្រព្រឹត្តដាច់ទេហ្នឹងហើយថាពេញមិនទៅថាលោកមិនហៅថាពេញណាហៅថាអដ្ឋៈហៅថាពាក់កណ្ដាលព្រោះមួយថ្ងៃមួយយប់ហ្នឹងនៅសល់មួយយប់ហៅថាពាក់កណ្ដាលពីព្រោះអីពីព្រោះថានៅតែក្រន់បើបើយើងប្រៀបជាមួយនឹងមនុស្សរវល់មួយថ្ងៃហើយពេលយប់ផឹកមួយយប់ទៀតនោះផឹករំរេឯងមួយយប់ទល់ភ្លឺទៀតឯងគាត់គិតថាឥឡូវចប់រវល់គិតសម្អាតកាយវិចាចិត្តឲ្យល្អនឹកគុណបរតនត្រ័យហើយចឹងទៅក៏សម្រាកសម្រានទៅដោយសេចក្តីសុខស្ងប់ណាប៉ុណ្ណឹងក៏នៅតែក្រន់អាហ្នឹងបើយើងប្រៀបជាមួយនឹងអ្នកដែលចប់អារវល់ថ្ងៃហើយនៅអាយុរវល់ផឹកមួយយប់ទៀតនោះឃើញនៅតែក្រន់បើជាងអញ្ចឹងនៅតែក្រន់បើជាង។